បាននេះគឺជាផ្កាចំប៉ាម៉ូតថ្មីម៉ូតមួយទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់បងបងនារីបាទហើយនឹងបងដែលគាត់បាទចង់ធ្វើកាដូជូនភរិយាបាទនេះគឺជាប្រាក់អ៊ីតាលី 18K ដែលដាំពេជ្រវិជាសាស្ត្រ GOA ដែលកំពុងពេញនិយមបាទអញ្ចឹងពុកម៉ែបងប្អូនតែងតែឆ្ងល់ហើយថាជាងមិនបានកលែងជាងគេកង្វងច្រើនម៉ែគេធ្វើច្រើនម៉ែបាទទី1ពុកម៉ែបងប្អូនម៉ែយើងមកគ្រឿងយើងនៅសល់តែ15ដុល្លារទេពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនថាខ្លាចថាថ្លៃបាទអត់ថ្លៃទេពុកម៉ែបងប្អូនបាទពីព្រោះយើងមានជាងគូបាទជាងគូតម្លៃផ្សេងទៅបាទជាងចាក់តម្លៃផ្សេងទៅបាទជាងធ្វើពុំចូលពុំបាទតម្លៃផ្សេងទៅជាងសម្អាតជាងដាំចុះឆ្លងកាត់ឧបសគ្គជាងច្រើនមែនតើអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានបាទការចំប៉ាដែលគាត់ចង់បានបាទពុកម៉ែបងប្អូនអាចអែត Telegram លេខខ្ញុំបាន0998677778រីឯប្រព័ន្ធស្មាន0818677778បញ្ជាក់ម្ដងទៀតពេលពុកម៉ែបងប្អូនដាំពេជ្រជាអេយើងនឹងតេស្តជូនពុកម៉ែបងប្អូនមែនទេបងបងខ្លះលេងធ្វើពេជ្រជាអេហើយលេងដាក់ស្នាយអត់ទេពុកម៉ែបងប្អូនណាបាទគឺយើងធ្វើការងារដោយមានភាពសច្ចៈភាពស្មោះត្រង់ជាមួយពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនដែលគាត់បានជួយ like share ផេកថ្មីបាទ share ចូលគ្រប់ share ចូលផេកនឹងមានការ discount បាទ 25% សម្រាប់ការជួយ like share ចូលគ្រប់ចូលផេកឲ្យបានច្រើនពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំបាទជឿសម្រាប់ប្រមាណនេះសូមអរគុណសម្រាប់ការជួយ like share នៅស្នាដៃកូនខ្មែរបាទខ្ញុំបាទជឿសម្រាប់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ